ឈ្មោះម៉ែម៉ែកណាសូមនមស្ការខ្ញុំកុំលោកចាស់អឺកណាក្រោយពីបានរៀនតាមរយៈលោកចាស់គ្រូក៏ដូចជាលោកចាស់អង្គផ្សេងផ្សេងទៀតដែលបានស្គាល់ថាលោកភៈមុនចិត្តវាមានលក្ខណៈយ៉ាងម៉េចគឺមិនថាតែពីអារម្មណ៍លោភលន់ចង់បានមានបានឬក៏ជាប់ជាពាក់នៅលើគ្រឿងរបស់របស់ប្រើប្រាស់ផ្សេងផ្សេងសំបីតែការដែលយើងមកដល់កតុបនឹងនៅនាងចូលទៀមទាត្រូវការបើកម៉ាស៊ីនបញ្ជាក់កេងលើក្រែពុទុនហ្នឹងគឺអារម្មណ៍ហ្នឹងកាលមុនអត់ដែលដឹងថាគឺជាលោភៈឯងតែដល់ក្រោយមកបានរៀនទៅគឺថាអ្វីអ្វីទាំងអស់ក្នុងជីវិតហ្នឹងគឺជាលោភៈហ្នឹងគឺមិនថាគឺគ្រប់បែបយ៉ាងហ្មងអញ្ចឹងក្រោយពីកណាកណាបានរៀនសូត្រយល់ដឹងហ្នឹងមកដំបូងកណាគិតរឿងបញ្ហាដូចថាកណាស្ដាប់ពធយូរឆ្នាំមកហើយតែនៅតែមិនសូវជាយល់ច្បាស់ពីរឿងលោភៈពីរឿងព្រោះអត់បានរៀនតែក្រោយពីកណាបានរៀនខ្លះខ្លះតិចតួចអីមកស្គាល់ទៅកណាមានការកាត់បន្ថយឲ្យថាពីការរកស៊ីចិញ្ចឹមជីវិតជួយកូននិងពីការមើលការខុសត្រូវចៅកណាគិតថាផ្លូវអស់ហ្នឹងអាចនាំអត់នាំឲ្យកណារួចផុតពីរឿងវិលវល់នៅក្នុងលោភៈនឹងបានទេអញ្ចឹងកណាងាកមករៀនបទធម៌យកមកពេលច្រើនជាមុនឆ្ងាយហ្មងលោកម្ចាស់ចៅក៏តាមចៅទៅមានអ្នកមើលឲ្យគេមើលខ្លួនកណារកផ្លូវសម្រាប់កណាខ្លួនឯងអញ្ចឹងកណាទៀងទាត់អារម្មណ៍ហ្នឹងទៅបីកណាដឹងថាលោភៈនៅតែមានតែកណាបានដឹងតាន់ជារឿយរឿយដែរហើយនឹងធ្វើមិនកាត់ដាច់ទេលោកម្ចាស់បើវាកើតកើតទៅចំណុចណាដែលកណាអាចកាត់បានដើម្បីជ្រើសរើសជាជម្រើសផ្សេងមួយឬក៏អ្វីដែលចាំបាច់គួរធ្វើបានកណាធ្វើអញ្ចឹងសម្រាប់កណាគឺមានអារម្មណ៍បែបហ្នឹងហើយក៏មានការមានសេចក្តីអង្គុណជាពលឹកដល់លោកម្ចាស់គ្រូដែលបានជួយពន្យល់ណែនាំយ៉ាងច្បាស់លាស់ឲ្យពីលក្ខណៈរបស់លោកភៈលោកម្ចាស់កណាមានតែប៉ុណ្្នឹងទៀតបាទខ្ញុំសេវលៀងលិនកណាសូមក្រាបថ្វាយអង្គុណលោកម្ចាស់គ្រូនិងធម្មញាតធម្មមិត្តនៅក្នុងបន្ទប់នេះកណាតាំងពីរៀនលោកភៈមួយចិត្តមកដឹងថាការពីមិនទាន់រៀនពធក៏កណាដូចជាមិនសូវមានលោកភៈច្រើនដែរលោកចាស់កណាដល់ពេលមករៀនពធមកយើងដឹងថាការរៀនពធហ្នឹងធ្វើឲ្យយើងដឹងពីចិត្តលោកភៈមានតិចឬក៏មានច្រើនតាមតែកើតឡើងប្រចាំថ្ងៃលោកចាស់កណាដឹងបានច្រើនលោកចាស់កណាសូមថ្លែងគុណប៉ុណ្ណឹងលោកចាស់ខ្ញុំជួនសំអាតកណាអបគុណលោកម្ចាស់កណាតាមរៀនលោកភៈមកគឺកណាយល់ដឹងពីមាននេះលោកម្ចាស់ដូចជាការព្រៀបផ្ទឹមរៀបអីពីមុនហ្នឹងកណាអត់ដឹងសោះល្មមមកពេលឥឡូវរៀនពីលោកភៈមានការព្រៀបផ្ទឹមខ្លួនប្រសើរជាងគេខ្លួនស្មើនឹងគេខ្លួនអន់នឹងគេហ្នឹងគឺខ្វះច្រើនណាស់លោកម្ចាស់មានការគិតអីព្រៀបផ្ទឹមគឺកណាអាចដឹង
ទោះបីថាធ្វើចិត្តបានមិនបានក៏គាត់ដឹងថានឹងជាទោសជាអកុសលនោះចាស់ណាអរគុណណាចាខ្ញុំចាប់មិនចាស់អង្គរទេណាអរគុណចាប់គ្រូចំពោះកណាវិញតបពីរៀនដឹងចិត្តលោភៈទៅគឺថានៅក្នុងជីវិតប្រចាំថ្ងៃហ្នឹងគឺធម្មតាទេគឺយើងកើតមកនៅក្នុងកម្មមកភូមិគឺតែងតែមានលោកៈជាធម្មតាដូច្នេះខ្ញុំកណាតែងនិយាយថាពេលដែលដឹងច្បាស់យើងដឹងស្រាប់ហើយបុគ្គលដែលដឹងច្បាស់គឺចាប់ភ្លើងរមែងឆាប់ភ្ញាក់រលឹកអាចដកដៃជីងលហាហើយចំពោះទីមុនយើងมันបានដឹងច្បាស់ចឹងទៅគេចាប់ភ្លើងទៅគឺចាប់មួយទំភឹងចឹងទៅលាក់ខ្លាំងអញ្ចឹងយើងគួរមើលចិត្តខ្លួនឯងថាលោភៈហ្នឹងគឺជាលោភៈគួរសេពក៏មួយថាលោភៈហ្នឹងវាមិនគួរសេពបើលោភៈគួរសេពអាហ្នឹងយើងគួរសេពទៅគួរសេពសិនទៅដើម្បីកម្ចាត់បងហើយបើសិនណាលោភៈហ្នឹងវាមិនគួរសេពទៅយើងកំណត់ដឹងហើយជាយាមដើម្បីកាត់បន្ថយនៅលោភៈនឹងតែមិនគួរសេពនឹងទៅណាអរគុណចាគ្រូជាយ៉ាងទៅយិនណែអានឈ្មោះខ្ញុំបែងអៃឡែនលូសកណាសិនណាបងយូសិនកណាសូមថ្លែងគុំបងហើយនឹងសូមជម្រាបសួរធម្មមិត្តទាំងអស់ផងកណាតាំងពីចូលរៀនសិក្សានៅព្រះអភិធម្មលោកភមូលចិត្តទាំង8ឌួងនេះមកកណាយល់ច្រើនព្រះអង្គសូមបីតែកណាលក់ដូរដោយតែការមុនកណាយកចំណេញគេច្រើនអញ្ចឹងដល់ពេលកណានេះទៅនឹកអាណិតគេសំណោះគេអញ្ចឹងទៅយកចំណេញទៅល្មមហើយការមុនពេលកណាចេញទៅណាអញ្ចឹងត្រង់គ្រឿងនឹងហើយត្រង់គ្រឿងអលង្ការអីចឹងព្រះអង្គពាក់នេះពាក់នោះមិនចេះអស់ទេតែពេលកណាចូលរៀនទៅអ្វីក៏មិនចង់ពាក់ដែលលះបង់អស់ហើយទៅពេលទៅរៀននៅវិបស្សនាទៀតកណាលះបង់អានឹងទៅណាក៏មិនចេះពាក់មិនពាក់ហ្មងសូម្បីតែជៀនមួយក៏មិនពាក់ដែលការមុនលោកលន់ពាក់ឯងគ្រប់រៀមហើយណែសូម្បីតាអាហារឆ្ងាញ់ក៏ដោយដែរកណាថាកណត់តាពីរស្លាបព្រាគឺពីរស្លាបព្រាកណាមិនអោយឡើងមកស្លាបព្រាទៀតទេកណាអរគុណព្រះអង្គដែលបានចូលរៀនក្នុងទីនេះកណាលះបង់ច្រើនព្រះអង្គតាមតាខ្ញុំនៅជាសវណ្ណាចាំសវណ្ណាចាំវាសនាមិនមែនបានកណាបងកូនចាស់គ្រូកណាហើយគេមុនមិនតាន់រៀងពីអាព័មហើយនឹងគេបានរៀងអាប់ថតនាងកាពីមិនតាន់រៀងដល់ដល់អាវ័យជាខែអេដូចជាកថាដាចង់បានដូចថាចង់ឲ្យកូនស្ដាប់បង្គាប់ហើយចង់បាននេះចង់បាននោះហើយសូមបីថាសូមបីអាកាចង់បានអាហារឆ្ងាញ់ឬឆ្ងាញ់នឹងក៏ដឹងថាជាលោភៈដែរតែ
រៀនមកដឹងថាលោកភក្តិគណៈចង់បានគណៈចង់ធ្វើអ្វីឲ្យគេថាសូមបញ្ញាទៅក្នុងរបស់លោកសាកម្មគេដូចចិត្តហ្នឹងក៏ជាលោកភក្តិហើយក៏បានដឹងថាបើសិនជារៀនទៅមានសតិរលឹកដឹងគឺពេលហ្នឹងវាកែបនពេលហ្នឹងទៀតគណៈអរគុណញោមម៉ាឡេគណាសូមនមស្ការព្រះអង្គគ្រូជាចំណាយគណាតាំងពីបានរៀនពីលោកភៈមកគណារស់នៅសប្តាហ៍ថ្ងៃហ្នឹងគឺបានសុខច្រើនជាងពីមុនព្រះអង្គដូចថាពីមុនអត់ដឹងថានឹងជាលោកភៈដូចចាំបានអីអញ្ចឹងហើយអត់បានដូចចិត្តទៅកើតទុក្ខអញ្ចឹងព្រះអង្គតែតាំងពីបានរៀនមកតាំងដឹងអ្វីជាចិត្តបន់អ្វីជាចិត្តបាតាមតាមចិត្តខ្លួនឯងហើយទទួលយកទៅចិត្តហ្នឹងគឺក្រំដៅហ្នឹងគឺបានសុខច្រើនគណៈអរគុណព្រះអង្គខ្ញុំរាយសុខអេងគណៈថ្លែងគុំលោកម្ចាស់គ្រូនិងជំរាបសួរផងមិត្តទាំងអស់ចំពោះខ្ញុំគណៈវិញពេលដំបូងទីអត់ស្គាល់ថាអ្វីដែលហៅថាលោកភៈទេហើយបន្ទាប់ពីបានការសិក្សាស្គាល់ខ្លះខ្លះមកមានអារម្មណ៍ថាខ្លួនឯងហ្នឹងបានរៀនខ្លះខ្លះចេះជាងអ្នកផ្សេងមើលឃើញតែកំហុសរបស់គេភ្លេចខ្លួនតទៅរៀនមួយរយៈនេះជាមួយលោកម្ចាស់គ្រូមានការរៀនច្បាស់ជាងមុនហើយអ្វីដែលកំណត់ដឹងនោះគឺថាកំណត់ដឹងលោកភៈខ្លួនឯងជាជាងមើលទៅលោកភៈអ្នកតន្ត្រីអញ្ចឹងហើយពីមុនហ្នឹងអាសាតូចចិត្តក្នុងក្រុមគ្រួសារអីចឹងច្រើនមានបញ្ហាឬក៏ធ្វើអីមួយចឹងច្រើនតូចចិត្តតូចថ្លើមអន់ចិត្តតែក្រោយពីការសិក្សាបានយល់ហេតុថាអ្វីអ្វីកើតឡើងហ្នឹងសុទ្ធតែមានហេតុបច្ច័យហើយលែងបន្ទោសខ្លួនឯងហើយទទួលយកការពិតទាំងអស់ហ្នឹងមកវិញនេះសង្កេតខ្ញុំកណាផ្ទាល់អរគុណលោកម្ចាស់ញោមអាចចាំដល់វិញហើយញោមនិយាយញោមអានញល់ដូចខ្ញុំចាំនិយាយលើនិយាយអឺខ្ញុំកណាមានសុខភាពផ្លូវចិត្តច្រើនមានសន្តិភាពផ្លូវចិត្តចង់និយាយថាមានសន្តិភាពផ្លូវចិត្តហើយការប្រកាន់ហួងហែងបតិចជាងមុនអញ្ចឹងហើយយើងរៀនសង្កេតផ្លូវចិត្តថែមទាំងបានធ្វើបដិបត្តិទៀតគឺកាន់តែឆ្ងាញ់នឹងរៀនអភិធម្មគុណម្ចាស់អញ្ចឹងសប្បាយចិត្តនឹងដឹងថាធម្មមិត្តជួយណែនាំមករៀនអភិធម្មនឹងគឺជាគុណដ៏ធ្ងន់គុណគឺគាត់មានគុណខ្លាំងអញ្ចឹងមិនភ្លេចទេបងច័ន្ទទីលេងនិងបងសុធិរតអញ្ចឹងខ្ញុំកណាសូមអរគុណម្ចាស់គ្រូហ្នឹងហើយអរចឹងអាអាណៃញោមជនហេងខាងក្រោយគេកូនបើគណៈនមស្ការលោកម្ចាស់គ្រូគណៈកាមុនអត់តន់រៀនអភិធម្មអត់តន់ស្ដាប់លោកម្ចាស់គ្រូសន្តិជាគណៈលោក
លក់លក់លក់ថ្នាក់អត់បាយលំចាគ្រូដល់ពេលកណាឈឺកាពះពវៀនទៅកណាបានកណាគិតថាអូកណាចង់បានជ្រុលដល់ពេលយ៉ាងទៅខូចគ្រឿងក្នុងកាពះពវៀនខូចឡើងចង់អស់បើហួយបានស្ដាយក្រោយរឿងកណាចង់បានលុយពេកលំចាគ្រូដល់ពេលលក់លក់អត់ដឹងថាពេលហ្នឹងម៉ោងបាយម៉ោងអីទេដឹងតែពីលក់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 ដល់ពេលកណាឈឺតែបានដឹងថាអូកណាចង់តែពេលឥឡូវកណាដឹងខ្លួនត្រង់កណាបានចូលរៀនព្រះអភិធម្មតែកណាយល់បានច្រើនកាលមុនកណាអត់ដឹងទេដឹងតែពីលក់លក់អត់មានពេលញ៉ាំបាយទេតែលក់យូរយូរទៅឈឺពោះរហូតដល់ពេលហ្នឹងទៅកណាថាអូកណាចង់បានជ្រុលឥឡូវកណាប្រែចិត្តថាអលុយនឹងយកមកមើលជំងឺកណាអស់ម្ដាយនឹងលំចាស់ក្រោតកណាអរប្រគុណលំចាស់ក្រោកណាអស់ហើយ